ជំរាបសួរជួបជាមួយនឹងនាងខ្ញុំ Lyda សាជាថ្មីម្ដងទៀតហើយក៏សូមស្វាគមន៍មកកាន់ភាសាអង់គ្លេសសម្រាប់ថ្ងៃនេះនាងខ្ញុំមានពាក្យ slang មកទៀតហើយដើម្បីបង្ហាញជូនបងប្អូនទាំងអស់គ្នាបងប្អូនបានទស្សនាការវីដេអូមុនហើយឬនៅចាអញ្ចឹងដឹងថាពាក្យ slang របស់យើងក្នុងថ្ងៃនេះនិយមពីអីគេហើយមានន័យដូចម្ដេចសូមបងប្អូនទាំងអស់គ្នាកុំភ្លេចបិទសៀវភៅដើម្បីធ្វើការកត់ចំណាំហើយរៀនពាក្យថ្មីជាមួយនឹងខ្ញុំទាំងអស់គ្នាចាអញ្ចឹងពាក្យថ្មីដែលខ្ញុំលើកមកថ្ងៃនេះគឺយើងអានថា back អូខេ back ចាចង់ដឹងថាវាមានន័យបែបណាអូខេ definition របស់វាគឺវាមានន័យស្មើថាដុល្លារមានថាបើយើងប្រើថា a back វាមានន័យស្មើនឹងa dollar ចា1ដុល្លារ1 back ស្មើនឹង1ដុល្លារបងប្អូនតើគ្នាតន់បើយើងនិយាយថា2 bucks ស្មើនឹង2 dollars អូខេតន់ទាំងអស់គ្នាចាតើមកឧទាហរណ៍ដើម្បីកាន់តែច្បាស់ How much will we pay for the ticket ចាចឹងគឺមានន័យថាតើយើងនឹងចំណាយទៅលើថ្លៃសម្បត្តិនឹងប៉ុន្មានអូខេចឹងយើងឆ្លើយថា2 bucks វាស្មើនឹងពាក្យថា2 dollars ចា2 bucks ដូចគ្នាផងដែរចឹងចំណាយទៅលើប៉ុន្មានគឺ2ដុល្លារឧទាហរណ៍មួយទៀត Hey I love your new shoes ឧទាហរណ៍ថាមិត្តភ័ក្តិរបស់យើងពេលស្បែកជើងដ៏ស្រស់ស្អាតមួយបែបជើងថ្មីចឹងហើយចាប់អារម្មណ៍ហើយយើងនិយាយថា Hey I love your new shoe ហើយមិត្តភ័ក្តិរបស់យើងបាននិយាយថាIt was only 10 bucks ចាវាមានន័យថា10 dollars នឹងឯងចាវាមានតម្លៃត្រឹមតែ10ដុល្លារទេចាបើបងប្អូនប្រើពាក្យ bucks វាមានន័យស្មើនឹងដុល្លារបងប្អូនកុំខ្លាចគេអត់យល់ចង់និយាយថាវាថា bucks ហ្នឹងស្មើនឹងដុល្លារប៉ុន្តែបើសិនជាពួកប៉ុន្តែបើសិនបងប្អូនមួយចំនួនដែលគាត់រៀនបានច្រើនគាត់ស្គាល់ហើយថា bucks ហ្នឹងវាស្មើនឹងដុល្លារអញ្ចឹងយើងបាយបញ្ជាក់ថា10 dollars មកទៀតទេ10 bucks ចាប៉ុណ្ណឹងគឺយើងស្ដាប់មានន័យគ្រប់គ្រាន់ហើយចាត្រឡប់មកវិញ buck ស្មើនឹងដុល្លារ a buck ស្មើនឹង a dollar 2 buck ស្មើនឹង2 dollars អូខេចាសូមបន្តទៅមើលពាក្យថ្មីជាមួយនឹងខ្ញុំមួយទៀតចាឥឡូវយើងទៅមើលពាក្យថ្មីជាមួយខ្ញុំមួយទៀត clear នេះយើងអានថា my bad ចា my bad យើងទៅមើល definition របស់វាគេបាននិយាយថា used to say that that you have made a mistake មានថាយើងបានធ្វើកំហុសខុសឆ្គងណាមួយឬក៏យើងផ្លោតធ្វើអ្វីមួយដែលយើងចង់និយាយថាជាកំហុសរបស់យើងចង់និយាយថានេះជាកំហុសរបស់ខ្ញុំចាកំហុសរបស់ខ្ញុំឯង my bad ជាកំហុសរបស់ខ្ញុំអូខេកំហុសតិចតួចចង់និយាយថាចាអញ្ចឹង my bad definition របស់វាគឺយើងប្រើសម្រាប់និយាយនៅពេលណាដែលយើងបានសាងកំហុសមួយចាអូខេ my bad sorry it's my bad ចាឥឡូវយើងទៅមើលឧទាហរណ៍ជាមួយខ្ញុំទាំងអស់គ្នា Why didn't you send me the email last night ចានេះឧទាហរណ៍ដូចជាអ្នកដែលគាត់នៅថ្នាក់លើជាងយើងហើយគាត់ត្រូវការឯកសារណាមួយពីយើងហើយគាត់ចង់និយាយថាយើងគាត់បាននិយាយគ្នាថានឹងឲ្យគាត់នឹងផ្ញើអ៊ីមែលទៅកាន់គាត់ប៉ុន្តែគាត់បានសួរថាហេតុអ្វីបានជាអ្នកអត់បានផ្ញើអ៊ីមែលទៅកាន់ខ្ញុំកាលពីយប់មិញចាហើយនៅក្រោមបង្គាប់ឬក៏នៅឋានៈក្រោមជាងគាត់ចាគាត់បានឆ្លើយថា Oh sorry my bad I was tired so I went to bed early ចាមានន័យថាគាត់បានទទួលនៅកំហុសរបស់គាត់មានន័យថានេះគឺជាកំហុសរបស់ខ្ញុំដោយសារតែកាលពីយប់មិញខ្ញុំអស់កម្លាំងពេកហើយក៏ឆាប់ចូលគេងទៅចាគាត់បានភ្លេចពីអ្វីដែលគាត់នឹងត្រូវធ្វើចាអញ្ចឹងមានន័យថា sorry my bad នេះគឺជាការសុំទោសហើយនឹងការដឹងកំហុសចាអូខេឧទាហរណ៍មួយទៀតwhere is Dale នៅណាឥឡូវនេះឧទាហរណ៍ចាដូចជាមេកំពុងតែរក Dale នៅណារត់ឃើញអីចឹងណាហើយស្រាប់តែម្នាក់ក៏បាននិយាយថា my bad he asked me to come home early today ស្រាប់តែម្នាក់ដែលនៅអាចនឹងជាលេខារបស់គាត់បាននិយាយថានេះជាកំហុសរបស់ខ្ញុំគាត់បានសុំខ្ញុំត្រឡប់ទៅផ្ទះលឿនក្នុងថ្ងៃនេះចាមានន័យថាគាត់បានផ្ដល់ព័ត៌មានហ្នឹងទៅកាន់មេរបស់គាត់ទេធ្វើឲ្យមានការសួរអំពី Dale ចឹងណាចាអញ្ចឹងនេះទាក់ទងជាមួយនឹង ទាក់ទងជាមួយនឹង my bad ចាហើយបងប្អូនអាចប្រើ my bad នៅក្នុងការនិយាយឧទាហរណ៍ខ្ញុំឲ្យឧទាហរណ៍ជាស្ថានភាពមួយបើសិនជាគ្រូបានដាក់ assignment ឬក៏លំហាត់ឲ្យបងប្អូនទាំងគ្នាអាចនឹងធ្វើជាក្រុមឬក៏ធ្វើ personal ហើយតែបងប្អូនធ្វើអត់តាន់អញ្ចឹងបងប្អូនអាចឆ្លើយថា my bad teacher I need more time to do research I didn't get enough information មានន័យថាខ្ញុំត្រូវការម៉ោងថែមទៀតដើម្បីធ្វើការ research បន្ថែមខ្ញុំអត់ទទួលព័ត៌មានបានច្រើនអញ្ចឹងយើងអាចឆ្លើយបែបនោះបាន
Okay បើសិនជាកាន់តែល្អកាន់តែប្រសើរបងប្អូនប្រើពាក្យ sorry ពីមុខហើយប្រើពាក្យ my bad ចាអូខេអញ្ចឹងនៅក្នុងវីដេអូនេះនាងខ្ញុំមានតែប្រព័ន្ធនេះទេបើសិនជាបងប្អូនមានចម្ងល់បងប្អូនអាចសរសេរនៅក្នុង comment ចាជាចុងក្រោយនាងខ្ញុំ Lyda ក៏សូមអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត